ចាមគឺជាជនជាតិភាគតិចដែលកំពុងរស់នៅប្រទេសកម្ពុជាវៀតណាមនិងថៃពួកគេនិយាយភាសាផ្ទាល់ខ្លួនរបស់គេគឺភាសាចាមពួកគេជាកូនចៅជំនាន់ក្រោយនៃព្រះរាជាណាចក្រចម្ប៉ាជនជាតិចាមមានច្រើនជាងគេនៅកម្ពុជាដែលគេប្រមាណថាប្រហែលជាមានដល់ទៅកន្លះលានទៅ1លាននាក់នៅវៀតណាមមានជនជាតិចាមប្រមាណ 100,000 នាក់និងប្រហែល 4,000 នាក់នៅប្រទេសថៃជនជាតិចាមបង្កើតជាសហគមន៍អ៊ីស្លាមមូស្លីមនៅក្នុងប្រទេសកម្ពុជានិងវៀតណាមជនជាតិចាមទទួលយកសាសនាអ៊ីស្លាមតាមរយៈជនជាតិជ្វាកំឡុងសតវត្សទី16ឬទី17ជនជាតិជ្វាបដូរពីសាសនាព្រហ្មញ្ញទៅសាសនាអ៊ីស្លាមកំឡុងសតវត្សទី12ឬទី13តាមរយៈជនជាតិអារ៉ាប់ជនជាតិចាមស្ថិតនៅក្នុងអំបូអូស្ត្រូនេស៊ីភាសាចាមស្ថិតក្នុងក្រុមភាសាម៉ាឡាយូប៉ូលីនេស៊ីក្នុងអំបូភាសាអូស្ត្រូនេស៊ីបើតាមការសិក្សាបានឲ្យដឹងថាមានប្រជាជនខ្មែរអ៊ីស្លាមដែលរស់នៅប្រទេសកម្ពុជាប្រមាណ150,000នាក់ទៅ200,000នាក់នៅកំឡុងឆ្នាំ1975ដោយសារសង្គ្រាមនៅកំឡុងពេលឆ្នាំ1970រហូតដល់ឆ្នាំ1979របស់ពួកខ្មែរក្រហមបានធ្វើចំនួនប្រជាជនមានការថយចុះរួមទាំងជនជាតិខ្មែរអ៊ីស្លាមផងដែរទោះបីជាយ៉ាងណាក៏ដោយនៅឆ្នាំ1980ប្រជាជនខ្មែរទាំងអស់បានវិលត្រឡប់មកផ្ទះវិញរួមបញ្ចូលទាំងជនជាតិខ្មែរអ៊ីស្លាមផងដែរអង្គការ Pew Research Center បានប៉ាន់ប្រមាណថាមាន 1.6% នៃចំនួនប្រជាជនកម្ពុជាទាំងអស់ជនជាតិខ្មែរអ៊ីស្លាមទាំងអស់មាន 236,000 ជនជាតិអ៊ីស្លាមមានកាន់សាសនាធំពីរគឺស៊ូនីហើយនិងសាហ្វីរប្រទេសចម្ប៉ាដែលគេស្គាល់ថាជារដ្ឋត្រឹមត្រូវគឺកើតឡើងនៅសតវត្សទី2នៃគ្រិស្តសករាជនិងរីកចម្រើនដល់កំពូលនៅសតវត្សទី9ដែលនៅពេលនោះចម្ប៉ាគ្រប់គ្រងដែនដីពីតំបន់វេភាគកណ្ដាលខ្ពង់រាបអណាមដល់តំបន់ដីសណ្ដោទន្លេមេគង្គនៅកូសាំងស៊ីនវិបលភាពរបស់ចម្ប៉ាបានមកពីពាណិជ្ជកម្មឈើក្រអូបនិងទេសកតាមសមុទ្រនិងប្រហែលជាការប្លន់តាមសមុទ្រផងដែរនៅសតវត្សទី12ចាមចាប់ផ្ដើមធ្វើសង្គ្រាមជាបន្តបន្ទាប់ជាមួយអាណាចក្រខ្មែរដែលនៅខាងលិចខ្លួននៅឆ្នាំ1177កងទ័ពចាមនិងសម្ព័ន្ធមិត្តបានវាយលុកពីបឹងទន្លេសាបនៅឆ្នាំ1181ពួកគេត្រូវបានវាយឲ្យដកថយវិញដោយព្រះមហាក្សត្រខ្មែរព្រះបាទជ័យវរ្ម័នទី2សាសនាដំបូងរបស់ចម្ប៉ាគឺសាសនាហិណ្ឌូដែលទទួលឥទ្ធិពលពីឥណ្ឌាតែក្រោយមកដោយសារតែពាណិជ្ជករអារ៉ាប់តែងតែមកឈប់សំចតតាមឆ្នេរសមុទ្រចម្ប៉ាមុននឹងទៅប្រទេសចិនជាហេតុធ្វើឲ្យឥទ្ធិពលសាសនាអ៊ីស្លាមសាយភាយចូលទៅក្នុងស្រទាប់ប្រជាជនចម្ប៉ាគេមិនដឹងច្បាស់ទេពីការបរិច្ឆេទនៃការមកដល់នៃសាសនាអ៊ីស្លាមនៅរវាងឆ្នាំ800ពេលដែលអាណាចក្រខ្មែរចាប់ផ្ដើមរីកចម្រើននិងពេលដែលវៀតណាមចាប់ពង្រីកទឹកដីមកទិសខាងត្បូងរាជាណាចក្រចម្ប៉ាចាប់ផ្ដើមចុះទុនខ្សោយនៅឆ្នាំ1471ចម្ប៉ាបានចាញ់សង្គ្រាមនឹងវៀតណាមយ៉ាងធ្ងន់ធ្ងរដែលនៅពេលនោះមនុស្សជាង 120,000 នាក់ត្រូវបានវៀតណាមសម្លាប់ហើយរាជាណាចក្រនេះបានរួមតូចមកត្រឹមកញ្ចប់ដីនៅក្បែរញាត្រាំងសប្តាហ៍នៅរវាងឆ្នាំ1607ដល់1676
ស្ដេចចាមបានប្ដូរមកកាន់សាសនាអ៊ីស្លាមដែលនៅពេលនោះប្រជាជនភៀកច្រើនលើសលប់បានប្ដូរមកកាន់សាសនាអ៊ីស្លាមរួចទៅហើយក្រោយការវាយលុកនៅឆ្នាំ1720ស្ដេចវៀតណាមបានវាយបានប្រទេសចម្ប៉ាទាំងស្រុងនៅពេលនោះស្ដេចចម្ប៉ាចុងក្រោយឈ្មោះភូជៀនបានសម្រេចចិត្តប្រមូលប្រជាជនមួយចំនួននិរទេសទៅភៀកខាងត្បូងកម្ពុជាហើយអ្នកខ្លះទៀតបាននិរទេសទៅត្រេងហ្កាណូប្រទេសម៉ាឡេស៊ីមានជនជាតិចាមមួយចំនួនតូចបានកិច្ចទៅកោះហៃណានប្រទេសចិនដែលសត្វថ្ងៃពួកគេត្រូវបានគេស្គាល់ថាជាអ៊ុតស៊ុលកន្លែងដែលស្ដេចចាមនិងមនុស្សរបស់ខ្លួនបាននិរទេសទៅគឺនៅត្រង់ខេត្តកំពង់ចាមដែលនៅទីនោះពួកគេបានពង្រីកគ្នាជាសហគមន៍រស់នៅតាមដងទន្លេមេគង្គនៅមានអ្នកខ្លះនៅក្រាញ់ណានីរស់នៅភៀកកណ្ដាលវៀតណាមរហូតដល់សប្ដងៃដូចជានៅខេត្តញាត្រាងខេត្តផាន់រាងខេត្តផាន់រីខេត្តផាន់ធៀតជាដើមជនជាតិចាមវៀតណាមភៀកច្រើនរស់នៅតាមខេត្តជាប់សមុទ្រពួកគេមានសហគមន៍សាសនាពីរដាច់ដោយឡែកពីគ្នាមួយឈ្មោះថាចាមបានីមានពី80ទៅ 85%ដែលកាន់សាសនាអ៊ីស្លាមនិងបាឡាមុនមានពី 15% ទៅ 20% ដែលកាន់សាសនាហិណ្ឌូទោះជាពួកគេមានភាសានិងប្រវត្តិសាស្ត្ររួមគ្នាក៏ដោយក៏ពួកគេមិនអាចរៀបការនឹងគ្នាដែរមានជនជាតិចាមមួយចំនួនតូចប្ដូរមកកាន់ពុទ្ធសាសនាមហាយានដែរដោយសារពួកនេះត្រូវបានផ្ដាច់ចេញពីសហគមន៍អ៊ីស្លាមដទៃទៀត។